បាទតើណៃគោរពនឹងជម្រាបសួរបាទក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាស្វាគមន៍សាជាថ្មីបងប្អូនចូលមកកាន់ការឲ្យនៅតម្រុយឆ្នោតវៀតណាមសម្រាប់ថ្ងៃថ្មីបាទថ្ងៃទី29ខែ8នឹងឆ្នាំ2026ទាំងអស់គ្នាផងដែរតោះបាទចឹងមុននឹងចូលទៅដល់តម្រុយថ្ងៃទី29សម្រាប់បងប្អូនយើងដែលចង់មកទស្សនានៅក្នុងវីដេអូបាទទាំងបងប្អូនយើងចាស់ៗក៏ដូចជាបងប្អូនយើងថ្មីថ្មីនៅកុំភ្លេចដូចជាជួយចុច like ដូចជាជួយចុច like មេដៃឬក៏ចុចជាវ Subscribe បងប្អូនទាំងគ្នាបាទសម្រាប់បងប្អូនយើងដែលចង់មកទស្សនាហើយមុននឹងយើងចូលទៅចូលជាមួយនឹងតម្រុយលេងថ្ងៃទី29បាទយើងទៅពិនិត្យមើលជាមួយនឹងតម្រុយដែលមានបងប្អូនយើងលេងថ្ងៃទី20ជាមុនសិនបងប្អូនទាំងគ្នាតោះតោះ OK បងប្អូនទាំងគ្នានេះគឺជាតម្រុយដែល admin បងប្អូនយើងលេងនៅថ្ងៃទី28ណាគ្នាដោយអូខ្ទង់គឺយើងមានខ្ទង់20ខ្ទង់60ហើយត្រេងគឺ admin បងប្អូនយើងលេងជាមួយនឹង27 68 82 76ហ្នឹងហើយហើយលេខធំគឺយើងមាន268និង863ហើយយើងផ្ទៀងផ្ទាត់ជាមួយនឹងម៉ោង4ជាក់ស្ដែងអ្នកគ្នាគឺយើងចូលចំត្រង់មួយគ្រាប់និងគុណមួយគ្រាប់សម្រាប់ម៉ោង4ណាណាគឺយើងចូលត្រេងអ្នកគ្នាហ្នឹងហើយមានបងប្អូនយើងលេង82គឺវាមក82ប៉ោះ3ហើយនឹងបងប្អូនយើងដែលលេង68គុណគឺមក86ប៉ោះសេអ្នកគ្នាហ្នឹងហើយអញ្ចឹងលេខនេះ admin ឲ្យចូលពីក្របសម្រាប់ម៉ោង4ណាអ្នកគ្នាដោយ admin ឲ្យ82វាមកត្រង់ប៉ោះ3មួយគ្រាប់ហើយនឹងហើយ admin ឲ្យ68វាមកគុណប៉ោះដីហ្នឹងគឺ86បាទចឹងហើយយើងផ្ទៀងផ្ទាត់ជាមួយនឹងម៉ោង6:30នាទីហ្នឹងឯងយើងផ្ទៀងផ្ទាត់មួយម៉ោង6គឺម៉ោង6ក៏យើងបានចូលដែរគឺយើងចូលត្រង់តាំងពីតែម្ដងគឺ admin បងប្អូនយើងលេងជាមួយនឹង82ដដែលហ្នឹងគឺយើងចូល82ម៉ោង6ត្រង់ហ្នឹងឯងសម្រាប់ប៉ុស្តិ៍ A ណាហើយ68គឺប៉ុស្តិ៍ C នៅគ្នាហ្នឹងឯងសម្រាប់ឲ្យប៉ុស្តិ៍ C ម៉ោង6:30នាទីគឺចូលឲ្យត្រង់តែម្ដងតោះ OK បងប្អូនទាំងគ្នាមិនចឹងសម្រាប់តម្រុយថ្ងៃទី28នេះគឺយើងចូលបានច្រើនអ្នកគ្នាហ្នឹងឯងយើងចូលទាំងម៉ោង4យើងចូលទាំងម៉ោង6គឺយើងចូលត្រង់ហងគុណហងហ្នឹងឯងបើម៉ោង6គឺយើងចូលត្រង់ពីគ្រាប់ចុកគ្នាតែម្ដងតោះ OK បងប្អូនទាំងគ្នាមិនចឹងដើម្បីកុំឲ្យខាត់ពេលវេលាយូរហ្នឹងឯងយើងចូលទៅយកជាមួយនឹងតម្រុយលេងថ្ងៃទី29តែម្ដងទៅបាទអញ្ចឹងអឺអែមានសូមបញ្ជាក់មួយសម្រាប់100ថ្ងៃទី29គឺដូចសពដងទេហ្នឹងឯងអ្នកគ្នាគឺយើងលេងតែ2ពេលទេយើងលេងតែម៉ោង4ហើយនិងម៉ោង6ទេហើយមានជាលេខអូលេខត្រេងក៏ដូចជាលេខធំផងដែរតោះ OK បងប្អូនទាំងគ្នាមកអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរមកយើងចូលទៅយកជាមួយនឹង100លេងតែម្ដងទៅសម្រាប់អូខ្ទង់ថ្ងៃនេះអត់មានមានខ្ទង់21គ្រាប់បាទហើយមួយគ្រាប់ទៀតមានខ្ទង់9អ្នកគ្នាបាទតោះអូខ្ទង់មាន2គ្រាប់ហ្នឹងឯងអ្នកគ្នាអូខ្ទង់20អូខ្ទង់9អ្នកគ្នាឆ្លាញ់ពេញចិត្តអាចយកទៅលេងបានតោះសម្រាប់ពីលេខអ្នកគ្នាត្រេងគឺអត់មានមាន26មួយគ្រាប់59បាទ92បាទមកកប់ចុងគឺ65អ្នកគ្នានេះតោះតោះត្រេងអត់មានមាន4គ្រាប់ហ្នឹងឯងអ្នកគ្នាបាទគឺ26 59 92 65អ្នកគ្នាឆ្លាញ់ពេញចិត្តអាចលេងបានហើយត្រាប់ហើយអស់គឺអ្នកគ្នាអាចលេងបានឲ្យគ្រប់ប៉ុស្តិ៍ហ្នឹងឯងតាំងពីពេលហ្នឹងណាតាំងម៉ោង4ម៉ោង6អ្នកគ្នាអាចចាក់ត្រង់គាត់ត្រឡប់បាននេះគ្នាបាទសម្រាប់26 59 92 65ហ្នឹងឯងត3លេខអ្នកគ្នា3លេខអត់មានមាន259មកគ្រាប់បាទហើយមកគ្រាប់ទៀតឲ្យ954តោះពីរគ្រាប់ហ្នឹងឯងអ្នកគ្នាបាទសម្រាប់លេខធំណា259ហើយ954ហើយបងប្អូនយើងអាចចាក់ត្រង់គាត់ត្រឡប់បានដូចគ្នាហើយសម្រាប់លេខធំណាហើយយើងលេងមកមុំទៅហើយសារលេខធំពីច្រើននៅគ្នាទោះយើងបុកខ្លាំងក៏មិនប្រកាសថាហើយមានភាគរយចូលដែរតោះ OK មកប្រទេសនេះសម្រាប់100ថ្ងៃទី29នេះអត់មានមានតែប៉ុណ្្នឹងទេអត់មានអីវិញឆ្ងាយទេហើយបងប្អូនយើងចូលមកទស្សនាក៏ភ្លេចទូជាជួយចុច like ចុចមេដៃឲ្យអត់មានម្នាក់មួយផងហើយ100មានប៉ុណ្្នឹងឯងអ្នកគ្នាស្រឡាញ់យកទៅលេងបានហើយបើអត់ស្រឡាញ់ទេតោះនឹងចាស់ហ្នឹងឯងអត់មានអត់ប្រខំអត់ជំរុញទេដូចបងប្អូនយើងដឹងអញ្ចឹងអ្នកគ្នាបាទតម្រុយគឺជាតម្រុយតម្រុយមានលទ្ធផលទេបាទវាមានថ្ងៃចេញចំក៏មានថ្ងៃអត់តាមនឹងដែរបាទចាំមានតែបងប្អូនយើងយកយល់ហើយជាស្រ័យដល់មានផងតោះ OK បងប្អូនទាំងគ្នាមានតែប៉ុណ្្នឹងទេហើយជូនពរបងប្អូនទាំងសំណាងល្អសុខភាពល្អអ្នកគ្នាតាណាមណាប្រកបដោយសុវត្ថិភាពតាមដងផ្លូវទាំងអស់គ្នាបាទអញ្ចឹង admin សូមអរគុណសូមជម្រាបលា bye bye បងប្អូនទាំងគ្នាបាទ។